ពីមុនខ្ញុំធ្លាប់ជាមនុស្សម្នាក់ដែលគិតថាការសប្បាយចិត្តរបស់ខ្ញុំគឺចេញពីអ្នកដទៃតែនៅពេលដែលខ្ញុំមានអាយុរៀងកាន់តែច្រើនណាមានន័យថាវ័យយើងសានឡើងយើងយល់ច្បាស់ហ្មងថាការសប្បាយចិត្តរបស់យើងគឺនៅលើខ្លួនយើងមានតែយើងខ្លួនឯងទេដែលធ្វើឲ្យខ្លួនឯងសប្បាយចិត្តវាអត់មានអ្នកដទៃទេនៅពេលដែលយើង expect too much ទៅលើអ្នកដទៃថារំពឹងថាគេនឹងធ្វើឲ្យយើងសប្បាយចិត្តឬក៏អីអញ្ចឹងណាហើយនៅពេលដែលយើងអត់ជួបមានន័យថានៅពេលដែលយើងជួបរឿងអត់សមបំណងយើងជាអ្នកខកចិត្តអញ្ចឹងហើយកុំ expect too much ទៅលើនរណាគេម្នាក់ហើយមនុស្សគ្រប់គ្នាដែលនៅជំនខ្លួនយើងគេអត់មានពេលវេលាណាមកនៅជាមួយយើងរហូតនោះទេ some people អ្នកខ្លះទៀតណាគេក៏មិនបានមកអង្គុយឲ្យតម្លៃយើងរហូតដែរអញ្ចឹងហើយនេះគឺជាហេតុផលដែលយើងត្រូវឲ្យតម្លៃខ្លួនឯងចេះស្រឡាញ់ខ្លួនឯងហើយត្រូវតែធ្វើឲ្យខ្លួនឯងសុខចិត្តដោយខ្លួនឯងអញ្ចឹងនៅពេលដែលខ្ញុំអត់ expect នៅលើណាគេច្រើនគឺផ្លូវចិត្តខ្ញុំគឺទៅតាមនឹងដូចគ្នាព្រោះខ្ញុំគិតថាគ្រប់យ៉ាងនៅក្នុងជីវិតរបស់យើងគឺយើងខ្លួនឯងនឹងហ្មងអ្នកចាត់ចែងអ្នកធ្វើនេះធ្វើនោះសុខចិត្តឬក៏មិនសុខចិត្តវាអាស្រ័យនៅលើយើងខ្លួនឯងថាយើងចាត់ចែងជីវិតរបស់យើងអារម្មណ៍របស់យើងបែបណាទៅតាមថ្ងៃដែលយើងជួបប្រទះហ្នឹងនៅក្នុងជីវិតរបស់យើងហើយមកស្រស់អើយសែងសោះសម្រស់ស្រីខ្មែរតូចតាន់ចិត្តឆ្ងាយចង់តែគយគុណកាយល្វត់ល្វន់ល្អលើគុំនោះអុយចិត្តត្រកអើយខ្ញុំសូមអង្វរជប់គូសម្រស់លៀងគ្នានៅវ័យទៅដល់រូបគុំលូមិនដូចនាងទេស្រវែងប្រាស់ស្មាដូចយូរ៉ាពេលអែនអងសំលិញនេត្រាខ្មៅយងភ័ក្រត្រាផោផង់ដូចបើមិនខែថ្មីស្អុលល្អល្អដូចកាមលិះលៀមលេះទេបើបូមកមានមិនស្នេហ៍អគីដេរត់ពងតូចតាំស្ដាប់សំឡេងបេះដូងលោតាមចង់វាក់បាំងមេឃដែលធ្លាប់តែស្អាប់ពេលនេះប្រែជាស្រឡះគ្រាន់តែស្រមោលអូនបង្ហាញធ្វើឲ្យបងបាត់អស់ភាពតានតឹងដូចជាថ្នាំទឹកស័ក្តិសិទ្ធិមកដាក់សតិឲ្យបងក្រោកឈររឹងពាក្យសម្ដីមិនបាច់ថ្លែងគ្រាន់តែកលេចមើលភ្នែកអារម្មណ៍មួយនេះហោះហើរខ្ពស់ដល់